្រៀងទាំងអស់គ្នាណាអត់មិញនឹងហៅឲ្យកញ្ញាទាំងអស់គ្នាម្ដងទៀតអរគុណចាអរគុណអង្គព្រះចាហាត់មួយថ្ងៃក៏
ឆាត់ហាត់មួយថ្ងៃក៏អាចទៅបានក៏ត្រូវតែច្រៀងចានេះគឺជាវិញ្ញាសាសម្រាប់បេក្ខជនបេក្ខនារីដែលគាត់ត្រូវប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2បាទនៅក្នុងវគ្គ Battle Round កុំភ្លេចណាជុំការបាត់ប្រុសនារីក៏អាចប៉ះជាមួយនឹងបរិសុទ្ធដូចគ្នាបានចាអរគុណរីជាមួយនឹងជាខ្ញុំទាំងពីរអ្នកមកបាត់ទៀតដូចតទៅអរគុណពីបតមៃមៃនេះគឺជាការបង្ហាញជូននៅក្នុងវគ្គ Battle Round នៅក្នុងកម្មវិធី The Voice Cambodia បាទរដូវកាលទី2ណាចាំបងប្អូនទាំងអស់ត្រៀមហើយយើងនឹងសោមមួយរូបទៀតចង់ជួបបេក្ខសភាអត់ហេបាទឥឡូវដល់ឡាយសម្រាប់លោកឆោសវណ្ណរាជក៏ជា Coach នៅក្នុងកម្មវិធីដែរមានអីចង់និយាយទៅកាន់បងប្អូនយើងមកសុំជើញបាទថ្ងៃស្អែកនេះគឺជាថ្ងៃវគ្គជំនួបដំបូងសម្រាប់រាជធានីភ្នំពេញរបស់យើងអញ្ចឹងចាត់ទុកថាជាថ្ងៃចុងក្រោយមួយទៀតណាសម្រាប់វគ្គទទួលពាក្យអញ្ចឹងកុំភ្លេចជឿពាក្យហើយដាក់ពាក្យឲ្យរួចរាល់ទាំងអស់គ្នាឱកាសមាសមួយនេះបានមកដល់ហើយថ្ងៃស្អែកខ្ញុំបាទរងចាំតាមនៅទស្សនាតាមគេហដ្ឋានតាមអ្នកអញ្ចឹងទូរទស្សន៍ហើយនឹងអ្នកដែលបានជាប់នៅក្នុងវគ្គជំរុះនេះនឹងជួបខ្ញុំបាទនៅវគ្គ Blind Audition បាទជាមួយពួកខ្ញុំតដើមគ្នាមិនខ្លះអរគុណហើយកុំភ្លេចអសោះសម្រាប់អ្នកនៅរាជធានីភ្នំពេញក៏ដូចជាអ្នកនៅតាមបណ្ដាខេត្តដែលគាត់អត់ទាន់បានដាក់ពាក្យហើយក៏ដោយក៏អាចមកដាក់ពាក្យឬក៏ជំរុះក្នុងថ្ងៃស្អែកនេះផងដែរអរគុណខ្លាំងណាស់សម្រាប់ក្តីស្រឡាញ់និងការគាំទ្រដល់ខ្ញុំមកក៏ដូចជាយើងខ្ញុំទាំងពីរនាក់ស្រឡាញ់អ្នកទាំងអស់គ្នាចំណែកកញ្ញាវិញមកកញ្ញាមានអីបន្ថែមលើនឹងទីទៀតបាទចាអ្វីដែលចង់បន្ថែមគឺអ្នកដែលមានសមត្ថភាពសម្លេងល្អហើយកុំទុកចោលយើងមកបង្ហាញទាំងអស់គ្នាជាមួយនៅមុខខូចទាំង4រូបពីព្រោះថាយើងទាំងអស់គ្នានឹងពេញចិត្តក្នុងការផ្ដល់នៅបទពិសោធន៍ហើយធ្វើឲ្យអ្នកទាំងអស់គ្នាអាចទទួលយកនៅអ្វីដែលថ្មី
ីសម្រាប់ខ្លួនឯងបន្តទៀតខ្ល้ายទៅជាតារាចម្រៀងចាអរគុណចាអរគុណដល់ម្ចាស់បាច់ផ្កាផងដែរអរគុណដែលបានលើកឈ្មោះនិងបាច់ផ្កាអរគុណអូនចាលោកឈុនសវណ្ណរាយរំពឹងទុកថាមានបេក្ខជនបេក្ខនីច្រើនអត់នៅព្រឹកថ្ងៃស្អែកនេះខ្ញុំជឿជាក់ថានឹងមានអ្នកចូលរួមច្រើនចាបាទអឺពីព្រោះគាត់ឃើញកាលពីរដូវកាលទី1អ្នកដែរបានទៅប្រឡងនៅក្នុងកម្មវិធី The Voice Cambodia គេទទួលស្គាល់ច្រើនបាទគេស្គាល់ពួកគាត់តាំងពីវគ្គប្រឡង Audition រហូតដល់វគ្គ Final ចុងក្រោយគឺពួកគាត់មានឈ្មោះហើយស្រាប់អញ្ចឹងអ្នកដែលមានគោលបំណងថាចង់ក្លាយជាតារាចម្រៀងគាត់នឹងចូលរួមមែនអត់នៅទីនេះអ្នកណាបានដាក់ពាក្យខ្លះលើកដៃមើលអរគុណបាទកុំភ្លេចណាថ្ងៃស្អែកទាំងអស់គ្នាបាទបាទអរគុណមកពីកម្មវិធីសំពេលញ៉ាសម្រាប់បន្តិចសិនចេញមកបដាលយោចាញ៉ាប់អត់បាត់ surprise អត់មិញហ្នឹងហៅឲ្យកញ្ញាទាំងអស់គ្នាម្ដងទៀតអរគុណចាអរគុណចាបាត់ចម្រៀងអង្វរព្រះចាហាត់មួយថ្ងៃក៏ហាត់មួយថ្ងៃក៏អាចទៅបានក៏ត្រូវតែច្រៀងចានេះគឺជាវិញ្ញាសាសម្រាប់បេក្ខជនបេក្ខនារីដែលក៏ត្រូវប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2បាទនៅក្នុងវគ្គ Battle Round កុំភ្លេចណាជុំការបាត់ប្រុសនារីក៏អាចប៉ះជាមួយនឹងបរិសុទ្ធដូចគ្នាបានចា៎បានបានមានន័យហូមមិនទឹកទីចាំស្នេហ៍ចាំជោគជ័យថ្មីមិនទឹកទីថ្មីស្នេហ៍ស្វែងមួយជីវិតចង់លឺទេ
ពីកំបុកមកបន្តមេតាដល់ព្រៀងច័ន្ទរះនៅពេលរីត្រីអាយខ្ញុំយំក្បែរមកត្រង់ចិត្តខំប្រសងស្រមោចន្ទ្លៃអងវព្រះដោយស្មោះអស់ពីហាតៃជួយបន្តចិត្ត្លៃឲ្យវិលវៃផងដើម្បីអូនបងលោកជុំគុំទួរឆ្នាំដើម្បីអូនលះបង់គ្រប់បែបយ៉ាងដើម្បីអូនបងកាត់បេះដូងជូននួនល្អដើម្បីអូនបងមិនខ្លាចស្លាប់តើគួរយ៉ាងអត់មានឱកាសទៀតទេដើម្បីស្នេហ៍ស្រឡាញ់មនុស្សម្នាក់បងរួចឈឺចាប់ទ្រូងតាំងអូនណែនសែនអូអាប់បងសន់ឲ្យស្រីឆាប់ពេលមិនទុំនិញចិត្តស្ទើរសង្ស័យស្រឡាញ់គ្នានោះមិនយល់សំតើមានអ្វីខ្លះចិត្តបងបងផ្លេចសួរស្នាមផងថាអរគុណរីជាមួយនឹងខ្ញុំទាំងពីរអ្នកមកបាត់ទៀតដូចតទៅអរគុណពីបតមៃមៃនេះគឺជាការបង្ហាញជូននៅក្នុងវគ្គ Battle Round នៅក្នុងកម្មវិធី The Voice Cambodia បាទរដូវកាលទី2ណាចឹងបងប្អូនទាំងអស់ត្រៀម